សួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំធ្វើការលេងវគ្គ Grow a Garden 2ទៀតហើយអញ្ចឹងណាអ្នកគ្នាបាទឥឡូវនេះខ្ញុំធ្វើការចាប់ដើមលេងអ្នកគ្នាជាមួយនឹង episode ទី2អញ្ចឹងគេថាយើងចូលមកដល់ភ្លាមគេថាមីចិត្តយប់ហើយអ្នកនរគ្នាហើយមួយមួយគេថាឥឡូវនេះយើងបានឃើញដំណាំរបស់យើងហើយតែឥឡូវនេះវាខ្លាយទៅជាតកអីចឹងអ្នកគ្នាបាទគឺដោះទៅជាតកតែម្ដងមានព្រិលមានអីចឹងទៅអឺនៅអ្នកគ្នាបាទឥឡូវធ្វើការប្រមូលផលអាចនឹងលក់បានថ្លៃឬក៏អត់អ្នកទាំងអស់គ្នាប្រមូលផលសុកសងស្រាប់តែមីកន្លូវនេះគឺថាយប់បាត់ទៅហើយអ្នកទាំងអស់គ្នា ចឹងគេថានៅក្នុងវគ្គហ្នឹងឲ្យតែមេយប់គឺមានការងារជាងច្រើនមែនតើគឺទៅលួចរបស់គេអ្នកនរហើយដោយសារឃើញចកាបែនេះតំណងមែនតើមកគឺសុទ្ធតែនេះតែម្ដង Rainbow តែម្ដងហ្នឹងហើយអ្នកនរអន្តនូពេញហ្នឹងតែម្ដង ហើយនិយាយច្រើនមែនអានៅទីហើយម៉ែឲ្យនិយាយមែនណា ហើយខ្ញុំមើលទៅតំណងមែនតើហើយខ្ញុំក៏បានរើសពណ៌ដែលខ្ញុំចង់បានហ្នឹងណា เอาหมดเลยหมดหมดเลย ដោយដែលអ្នកគ្នាបានឃើញចឹងគឺថាខ្ញុំលួចរបស់គេអត់កើតទេអ្នកគ្នាអត់ដឹងថាវាមកពីបញ្ហាទេចឹងសំខាន់គឺថាគេអត់ឲ្យយើងលួចបានទេអ្នកគ្នាបាទនិយាយទៅគឺអត់ឲ្យលួចបានតែម្ដងចឹងបែរគ្នានិយាយច្រើនសួរច្រើនទេគឺថាបញ្ហាគឺដោយសារតែម្ចាស់គេនៅក្នុងហ្នឹងឯងចឹងគឺថាវគ្គហ្នឹងគឺមានបញ្ហាមួយគឺដោយសារតែម្ចាស់គេនៅក្នុងហ្នឹងគឺយើងអាចលួចរបស់គេបានទេអ្នកទាំងអស់គ្នាបាទសំខាន់តែគេនៅក្នុងនេះតម្លៃដំណាំគេហ្នឹងចឹងគឺថាបើលួចរបស់គេកើតទេឥឡូវខ្ញុំនឹងធ្វើការមកលក់ផ្លែឈើរបស់យើងវិញ ចឹងខ្ញុំទទួលបានជាមួយនឹង47កាក់ផងដែរអ្នកទាំងអស់គ្នាបាទនិយាយទៅគឺបានតិចមែនតើចឹងគឺថាបើទោះបីដឹងថាម្ចាស់គេនៅក្នុងហ្នឹងគឺយើងអាចលួចកើតក៏ដោយតែខ្ញុំនៅតែបន្តធ្វើដំណើរទៅកន្លែងហ្នឹងម្ដងទៀតគីឡូម្ចាស់គេដើរចេញហ្នឹងណាប៉ុន្តែទៅដល់គឺឃើញម្ចាស់គេនៅហ្នឹងយកតែម្ដងអ្នកគ្នាហើយខ្ញុំចេះจิก steal យកទៅអ្នកគ្នាគេដាក់ the owner is in the garden បាទអ្នកគ្នាអញ្ចឹងគេថាដោយសារតែគេនៅក្នុងសួនច្បាររបស់គេអញ្ចឹងយើងអាចលួចរបស់គេបានទេអ្នកគ្នាគឺនៅក្នុងចំការរបស់គេហ្នឹងឯង ហើយយើងក៏ដើរមកកន្លែងផ្សេងទៀតហ្នឹងអញ្ចឹងណាអ្នកគ្នាតែនៅកន្លែងផ្សេងទៀតក៏សុទ្ធតែអ្នកនៅចកាអញ្ចឹងទៅហើយដើរដើរក៏មេឃភ្លឺវិញដែរអ្នកគ្នាបាទអញ្ចឹងគឺថាឥឡូវនេះយើងមានតែមកមើលកន្លែងក្របពូជបាទដើម្បីមកទិញនេះអញ្ចឹងណាក្របពូជពេញប៉ោះ tomato ហ្នឹង tomato អ្នកគ្នាបាទមកដល់ក៏ស្រាប់តែ tomato អស់ពីស្តុកបាត់ទៅហើយនៅសល់តែ bamboo ទេអ្នកទាំងអស់គ្នាហើយខ្ញុំនៅខ្វះលុយដោយសារតែខ្ញុំមានតែ500កាក់ទេអ្នកគ្នាអញ្ចឹងខ្ញុំត្រូវការប្រមូលផលបន្ថែមដើម្បីអាចនេះចឹងណាទិញ bamboo ខ្ញុំមកដាំ ហើយបើមុនគេថាយើងដាំបានតែម្ដងអ្នកគ្នាហើយយើងដកគឺដកវិញគឺដោយព្រោះអានេះវាដាំដោះដាំដោះទេអ្នកគ្នាហើយទុកបានគង់វងទេអ្នកទាំងអស់គ្នាប៉ុន្តែគាត់ថាអានោះលក់បានថ្លៃចឹងអ្នកគ្នាបន្ទាប់ពីបានធ្វើការប្រមូលផលរួចឥឡូវយើងធ្វើការយកមកលក់យកតែម្ដងអ្នកទាំងអស់គ្នាឥឡូវដាក់ sell inventory មកអ្នកគ្នាឥឡូវយើងទទួលបាន3 36កាក់ចឹងអ្នកគ្នាស្មើ300បាទមើលមិញកន្លែងនេះដោយសារតែ tomato របស់យើងគឺ restock អ្នកគ្នាអញ្ចឹងវាក៏បានចូល stock វិញទៅយើងក៏បានទិញវាចំនួន2យកមកដាំបន្ថែម ដើម្បីអាចធ្វើការបន្តទៅកាន់ bamboo បានផងដែរដើម្បីរកឲ្យបានលុយច្រើនជាងមុនអញ្ចឹងណាហើយឥឡូវខ្ញុំធ្វើការយកវាយកមកដាំយកតែម្ដងនេះសួនច្បាររបស់យើងហ្នឹងគឺឥឡូវចំការរបស់យើងហ្នឹងឯងឥឡូវធ្វើការដាក់ដាំយកតែម្ដងបន្តមកទៀតគឺថាអ្វីដែលត្រូវរងចាំគឺរងចាំវានឹងឯងចឹងខ្ញុំធ្វើការ AFK នៅក្នុងហ្នឹងបាទហើយមិនតែ AFK ទេគឺខ្ញុំនឹងឯងអ្នកគ្នាខ្ញុំឆែកមើលរបបរបបផ្សេងផ្សេងអញ្ចឹងណានៅក្នុងវគ្គ Grow a Garden ទី2ហ្នឹងអ្នកគ្នាដោយសារតែខ្ញុំចង់ដឹងមានអីថ្មីទៀតអញ្ចឹងណា OK អ្នកគ្នាបាទអញ្ចឹងដោយអ្នកគ្នាបានឃើញអញ្ចឹងគឺថាឥឡូវនេះគឺដើមពេញប៉ោះយើងគឺបានដំណើរការហើយអញ្ចឹងវាដោះបានទេអ្នកគ្នាតែគាត់ថាអត់ចេញផ្លែអញ្ចឹងខ្ញុំមានតែដើរប្រមូលផលកន្លែងផ្លែដែលយើងមានសិនចឹងណាហ្នឹងហើយនិយាយទៅគឺយើងដើរប្រមូលផលសិនយកទៅលក់សិនគីឡូបានលុយអញ្ចឹងណាអ្នកគ្នាឥឡូវនេះខ្ញុំធ្វើការលក់តែម្ដងយើងអ្នកគ្នាបាទអញ្ចឹងឥឡូវយើងធ្វើការលក់អី OK ឥឡូវយើងទទួលបាន44កាក់ទេថោកមែនតើអ្នកទាំងអស់គ្នា OK អ្នកគ្នាបាទឥឡូវនេះគឺថាដើមពេញប៉ោះយើងបានដោះហើយអ្នកគ្នាបាទ ជាងនៅខាងក្រោយខ្នងរបស់ខ្ញុំហ្នឹងគឺថាឥឡូវនេះគឺវាបានដោះហើយទាំងពីរដើមយកតែម្ដងហើយស្រាប់តែដើមទេគឺមាន3ដើមទាំងអស់គ្នាហើយចង់ដឹងថាលក់បានឬថ្លៃឬថោកយើងមិនតែចាំមើលទេអ្នកគ្នាបាទដោយសារតែយើងអត់ដឹងថាលក់បានប្រហែលទេយើងអ្នកគ្នាបាទអញ្ចឹងគឺថាតាំងពីលេងវគ្គ Grow a Garden ទី2មកហ្នឹងហើយអ្នកគ្នាយើងអត់ទាន់បាននិយាយតាក់ទងនឹងឧបករណ៍ប្រើប្រាស់របស់វាទេចឹងឧបករណ៍ទី1នោះគឺជា shovel អ្នកគ្នាគឺប្រាប់កាប់ដីកាប់កោះហ្នឹងហើយអ្នកគ្នាបាទគឺថាអាហ្នឹងបើតាម Grow a Garden ទីចាស់អ្នកគ្នាគឺយើងស្រាប់គាស់ជាមួយនឹងនេះចឹងណាដំណាំរបស់យើងឥឡូវធ្វើការសង្កត់លើវាវានឹងសួរយើងថាយើងពិតជាចង់លុបអាហ្នឹងមែនអត់ចឹងបើយើងចង់លុបវាយើងចុច dig it up មកអ្នកគ្នាពណ៌បៃតងហ្នឹងគឺយើងលុបវាចោលយ៉ាងហ្នឹងគាស់វាចោលតែម្ដងទៅគឺយើងលុបវាចោលយើងនិយាយសួរស្រាប់គឺលុបវាចោលយកតែម្ដង ហើយឧបករណ៍ទី2នេះមានឈ្មោះថា build ដែលមានន័យថាការសាងសង់អីចឹងណាអ្នកគ្នាហើយបើពេលខ្ញុំចុចទៅគឺវាដាក់ថាយើងអត់ទាន់មានជាមួយនឹងឧបករណ៍ឬគ្រឿងសង្ហារឹមដែលយើងត្រូវការយកមករៀបចំនៅក្នុងសួនច្បាររបស់យើងណាអញ្ចឹងដើម្បីអាចធ្វើការរៀបចំបានយើងត្រូវការទិញអាហ្នឹងអញ្ចឹងទៅហើយខ្ញុំអត់ទាន់បានទៅឆែកកន្លែងហ្នឹងទេឥឡូវខ្ញុំធ្វើការឆែកទាំងអស់គ្នាOK អ្នកគ្នាចាអញ្ចឹងឥឡូវខ្ញុំធ្វើការឆែកមើលវាទៅហ្នឹងហើយអ្នកគ្នាតម្លៃវាថ្លៃមែនតើរហូតដល់ 30K អ្នកគ្នានិយាយតែអាថោកជាងគេគឺ 30K ឡើង30000កាក់អ្នកគ្នាបាទនិយាយទៅយើងអត់មានកាក់មានលុយដល់ទេអ្នកគ្នាហ្នឹងហើយអញ្ចឹងយើងអ្នកទាំងអស់គ្នាឥឡូវយើងមានតែត្រឡប់មកកន្លែងដំណាំយើងវិញដើម្បីធ្វើការដកជាមួយនឹងប្រមូលផលមកពេញប៉ោះថ្មីហ្នឹងអ្នកគ្នាបាទយេអ្នកគ្នាបាទឥឡូវយើងធ្វើការតោងលើពេញប៉ោះរបស់យើងដើមអីក៏ដោយគឺតោងយកមកបេះអញ្ចឹងអ្នកគ្នាហើយគឺថាគីឡូវាតិចតិចមែនតើមកត្រឹមតែ1គីឡូទេអញ្ចឹងខ្ញុំមិនដឹងថាលក់បានប្រហែលទេហើយគួរជាងគេគឺ2គីឡូហ្នឹងហើយ2គីឡូ2គីឡូក្រាមណាអ្នកគ្នាហើយយើងក៏មកប្រមូល blueberry យើងផងដែរអ្នកគ្នាបាទអញ្ចឹងគេថានៅក្នុងវគ្គហ្នឹងឥឡូវនេះយប់ទី2អ្នកគ្នាបាទហើយយើងក៏បានមកលក់របស់យើងបាទហើយយើងក៏ទទួលបាន400កាក់អ្នកទាំងអស់គ្នា413កាក់គឺច្រើនដែរអ្នកគ្នាបាទមកល្មមបាទគឺមិនច្រើនខ្លាំងទេតែខ្ញុំអាចធ្វើការទិញជាមួយនឹង bamboo បានហើយអ្នកនរគ្នាដោយសារតែលុយខ្ញុំគឺគ្រប់យកតែម្ដងគ្រាន់តែយប់ភ្លាមគឺថាខ្ញុំមករកផ្ទះជប៉ែនេះអ្នកគ្នាដោយសារតែខ្ញុំចង់សាកលួចម្ដងទៀតចង់លួចកើតឬក៏អត់បន្ទោះបីដឹងក៏ដោយអ្នកគ្នាហើយខ្ញុំឃើញតំណងគេគឺ bamboo មាសហ្នឹងឯងអ្នកគ្នាតំណងមែនតើអ្នកគ្នាខ្ញុំចង់លួចអញ្ចឹងណាហើយខ្ញុំដើរចេះដើរឡើងកវ៉ាយកវ៉ាយម្ចាស់គេគឺគេដើរចូលចកាវិញហ្នឹងហើយដំបងគេដើរចេញក្រៅណាហើយបន្តគេដើរចូលវិញអ្នកគ្នាបាទហើយចឹងទៅខ្ញុំធ្វើការគាល់ក៏គាល់មិនកើតដែរអ្នកគ្នាបាទគឺសោកស្ដាយមែនតើអ្នកទាំងអស់គ្នាដោយសារតែម្ចាស់គេចូលវិញហ្នឹងអ្នកគ្នាបាទបើម្ចាស់គេនៅក្រៅកន្លែងចកាហ្នឹងតិចទៅគឺខ្ញុំអាចលួចបានហើយអ្នកគ្នាតែដោយសារតែម្ចាស់គេមកវិញហ្នឹងហើយហើយខ្ញុំខំដើរកវ៉ាយកវ៉ាយឡើងមកហើយខ្ញុំធ្វើអត់ដឹងណាអ្នកគ្នារកទៅលួចកន្លែងផ្សេងអញ្ចឹងតែបើខ្ញុំលួចកន្លែងនេះក៏លួចបានអ្នកគ្នាតាមម្ចាស់គេអត់នៅហើយខ្ញុំចង់លួចបោះជប៉ុននេះហើយយើងដើរយើងដើរឡើងគឺឃើញផ្លែឈើតំណមែនតើអ្នកគ្នាហើយខ្ញុំចង់គាស់យកមកម្ដងតែដោយសារតែគាត់កើតទេដោយសារតែម្ចាស់គេនៅក្នុងកន្លែងមកគេទៅយើងអាចយករបស់គេបានទេចឹងអត់មានច្រើនទេការងាររបស់យើងគឺមកប្រមូលពេញប៉ោះម្ដងទៀតដើម្បីយកទៅលក់ឲ្យបានលុយកាន់តែច្រើនចឹងណាដោយសារតែយើងត្រូវការលុយជាចាំបាច់បាទគឺកាក់ហ្នឹងឯងអ្នកគ្នាហើយយើងក៏បានលុបជាមួយនឹង blueberry នេះចោលមកដែរកុំឲ្យទើសផ្លូវបាទដោយសារតែខ្ញុំត្រូវការដាំ bamboo ចឹងទៅ So ឥឡូវអ្នកគ្នាបាទឥឡូវមេឃភ្លឺហើយចឹងខ្ញុំធ្វើការមកលក់តែម្ដងអ្នកគ្នាហើយយើងទទួលបានជាមួយនឹងប្រាក់បន្ថែមម្ដាយ253កាក់អ្នកគ្នាបាទច្រើនដែរអ្នកគ្នាចឹងមកល្មមអ្នកគ្នាដែលខ្ញុំអាចមកទិញជាមួយនឹង bamboo ពីអាប៉ែនេះបានអ្នកគ្នាបាទឥឡូវធ្វើការទិញពីអាប៉ែនេះយកតែម្ដងហើយខ្ញុំក៏ឆែកមើលទៅគឺ tomato យើងគឺអស់ពី stock ហើយអ្នកគ្នាអញ្ចឹងគោលដៅយើងមានតែ bamboo ហ្នឹងឯងអ្នកគ្នាចឹងយើងក៏បានអូសចុះអូនឡើង scroll ឡើងផ្សេងហ្នឹងណាហើយតម្លៃវាថោកមែនតើហើយក៏លក់បានថោកដែរមានតែ bamboo ហ្នឹងមួយទេដែលមើលទៅអាចនឹងបានថ្លៃហើយដោយសារតែតម្លៃវាថ្លៃគឺយើងមកប្រមូលផលវិញគឺក៏កាន់តែថ្លៃហ្នឹងឯងចឹងឥឡូវខ្ញុំធ្វើការកាន់ជាមួយនឹង bamboo យើងយកមកដាក់យកតែម្ដងចឹងឥឡូវនេះការងាររបស់យើងគឺមានរងចាំឲ្យ bamboo នឹងដោះហ្នឹងឯង ចឹងគេថាឥឡូវនេះគេថា bamboo យើងអាចដកបានទេអ្នកគ្នាអញ្ចឹងខ្ញុំក៏បានដកវាភ្លាមភ្លាមដោយសារតែយើងអាចយកទៅលក់បានអញ្ចឹងណាអាចនឹងបានលុយច្រើនផងដែរ Let's go. ចឹងឥឡូវនេះខ្ញុំធ្វើការមកដល់ហើយអ្នកគ្នាហើយខ្ញុំក៏បានមកប្រមូលផលអានេះតិចទៀតទៅដើម្បីយកទៅលក់សរុបអីចឹងណាដោយសារតែខ្ញុំចង់ឲ្យលក់ឲ្យវាបានចំណេញអញ្ចឹងហើយហើយចឹងទៅខ្ញុំមកប្រមូលអាប៉េងប៉ោះនេះបន្ថែមឲ្យបានលុយកាន់តែច្រើនអញ្ចឹងហើយតែធ្វើឲ្យយើងខ្លាចជាអ្នកមានអីចឹងណាអ្នកគ្នាបាទដោយសារតែឥឡូវនេះគឺក្រមែនតើបាទឥឡូវធ្វើការមកលក់ទាំងអស់គ្នាអ្នកគ្នាបាទ got anything to sell អឺខ្ញុំច្រឡំចុចកន្លែង sell នេះចឹងណាអ្នកគ្នាបាទអញ្ចឹងខ្ញុំធ្វើការចុចលក់ម្ដងទៀត OK ឥឡូវធ្វើការចុច sell inventory មកចឹងដូចតែអ្នកគ្នាបានឃើញចឹងខ្ញុំលក់បានរហូតដល់ 3K បាទថ្លៃមែនតើ bamboo លក់បានថ្លៃមែនតើហើយទីបំផុតយើងទទួលបាន3000នេះចឹងណា3000កាក់អ្នកគ្នាឥឡូវខ្ញុំធ្វើការទិញ bamboo បន្ថែមដើម្បីយកទៅលក់យកទៅដាំទៀតដោយសារតែវាលក់បានថ្លៃហើយយើងក៏ទិញបានចំនួន4គ្រាប់ពូជផងដែរហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងទេយើងចាំជួបគ្នាវីដេអូក្រោយទៀត bye.